បាទជម្រាបសួរពុកម៉ែបងប្អូនជួបគ្នាជាថ្មីម្ដងទៀតហើយបាទថ្ងៃនេះយើងមានពូរហូត15គ្រឿងយកមកជួសជុលពីខាងបងប្រុសម្នាក់នៅខាងកោះពេជ្របាទប៉ុន្តែពូនេះមានធំ3តូច2អញ្ចឹងដូចបានឃើញនៅក្នុងវីដេអូនេះអញ្ចឹងគឺអំពូនេះគឺមិនខុសពីសពដងទេគឺម៉ូដែលតែមួយហ្នឹងឯងគឺម៉ាកប៊ុនឈីហើយក៏ទិញគេគឺមួយឈុត34ដុល្លារកន្លះ34ដុល្លារ50សេនហើយហ្វ្រីសេវាដឹកអញ្ចឹងដោយសារគាត់មើលនៅតាម Facebook ឃើញគេ live លក់ថោកថោកប្រម៉ូសិនហ្វ្រីសេវាដឹកទៀតចាំកាលប៉ុន្តែបន្ទាប់ពីយកមកប្រើប្រាស់បានមួយថ្ងៃពីរមួយថ្ងៃពីរថ្ងៃគឺមានអារម្មណ៍ថាខកបំណងហើយអញ្ចឹងពូនេះគឺខូចថ្មទាំងអស់អញ្ចឹងចង់បញ្ជាក់ពុកម៉ែបងប្អូនដែរអំពូដែលគេលក់ live ថោកថោកតាម Facebook ហ្នឹងគឺជាទូទៅគឺជាប្រភេទអំពូលដែលមានលេខធំលេខបាត់ធំប៉ុន្តែជាក់ស្ដែងគឺសាច់អំពូលក្រំពូលគឺតូចហើយថ្មទៀតសោតគឺប្រភេទថ្មដែលអន់អន់ជាប្រភេទថ្មស្ដើងស្ដើងប្រើឆាប់ខូចឆាប់ប៉ោងហើយខូចទាំងថ្មីអញ្ចឹងបពុកម៉ែបងប្អូនត្រូវការប្រើប្រាស់អំពូលឬក៏ត្រូវការទិញពូលសូឡាអីផ្សេងផ្សេងពុកម៉ែបងប្អូនអាចឆាតមកសួរខ្ញុំបានឬក៏ទំនាក់ទំនងសួរនាំព័ត៌មានផ្សេងៗតាមរយៈលេខទូរស័ព្ទ Telegram ឆាតមកផ្ទាល់ក៏បានឬក៏តេមកផ្ទាល់ក៏បានដែរអញ្ចឹងពុកម៉ែបងប្អូនអាចទទួលបានអំពូលដែលមានគុណភាពល្អថ្មល្អផ្ទាំងធំប្រើប្រាស់បានយូរហើយពន្លឺក៏ភ្លឺបានល្អដែរអញ្ចឹងត្រឡប់មកមើលការជួសជុលពូលយើងវិញគឺពូលទាំង3គ្រឿងនេះគឺជាដំបូងគឺយើងត្រូវចាក់ប្រេងកាតចូលទៅតាមប្រហោងវានឹងដើម្បីឲ្យវារលាយជាតិកាវរបស់វាបន្តិចអញ្ចឹងយើងចាប់ដើមគាស់ដោយការប្រុងប្រយ័ត្នបំផុតបាទគាស់នឹងគឺឧបករណ៍គាស់នេះគឺខ្ញុំច្នៃបន្ទាត់ដែលប្រើប្រាស់សម្រាប់ក្មេងៗនឹងអូមិនមែនក្មេងៗទេគឺបន្ទាត់ដែកសម្រាប់ការងារជាងនឹងយកមកឆាបមុខវាស្ដើងតិចមកហើយយើងពត់វាឲ្យរៀងកោងកង្កែតិចមកដើម្បីលូកទៅគាស់មកមានកម្លាំងក្នុងការគាស់ហ្នឹងហើយអំពូល3គ្រឿងយើងចាប់ដើមគាស់ចេញហើយឥឡូវនេះយើងមកមើលថ្មទាំងអស់គ្នាបាទនេះថ្មទាំងអស់ហ្នឹងគឺដូចតែវីដេអូមុនដែលខ្ញុំធ្លាប់បានបង្ហោះជូនពុកម៉ែបងប្អូនចឹងគឺជាប្រភេទថ្មស្ដើងហើយប្រើមិនបានយូរទេពុកម៉ែបងប្អូនសម្រាប់ថ្មប្រភេទនេះបាទនេះទាំង3គ្រឿងអត់ខុសគ្នាទេទាំង3គឺខូចថ្មទាំង3ហើយនេះគឺជាប្រភេទថ្មថ្មីប្រភេទលីចូមដែលមានកម្លាំង10អំពែហើយសូមបញ្ជាក់ដែរថាអំពូលនេះផ្ទាំងសាររបស់វាគឺតូចទេគឺមានទំហំត្រឹមតែ235គុណនឹង350មីលីម៉ែត្រប៉ុណ្ណោះចឹងហើយធ្វើឲ្យអំពូលនេះអត់មានពន្លឺខ្លាំងទេដោយសារតែផ្ទាំងសាកតូចថាមពលថ្មតូចអញ្ចឹងបតដែលយកមកប្រើប្រាស់នៅក្នុងអំពូលនេះក៏ជាប្រភេទបតដែលប្រើប្រាស់ភ្លើងតិចដែរអញ្ចឹងហើយធ្វើឲ្យភ្លើងដែលចេញពីថ្មចូលទៅអំពូលគឺបានតិចតួចអញ្ចឹងហើយពន្លឺក៏វាភ្លឺទៅតាមនឹងអញ្ចឹងដែរអញ្ចឹងឥឡូវមិញហ្នឹងគឺយើងតេស្តមើលមុននឹងយើងបដូរថាតើវាភ្លឺអត់យើងយកតេឡេមកបញ្ជាប៉ុន្តែបញ្ជាហើយក៏ឃើញអត់ភ្លឺអីដែរអញ្ចឹងឥឡូវរងចាំមើលថាតើយើងផ្សារថ្មថ្មីចូលតើវាភ្លឺវិញឬក៏អត់ទេបើវាភ្លឺវិញបានន័យថាថ្មនោះវាខូច 100% ហើយហើយសូមបញ្ជាក់ដែរថាអំពូលនេះមុនពេលទិញមកអស់មុនពេលយកមកជួសជុលបងប្រុសក៏តេតំណាក់តំណងគ្នាយ៉ាងស្អិតរមួតទៅបានយកមកដល់ផ្ទះរបស់ខ្ញុំហើយគាត់បានប្រាប់ថាគាត់បានឃើញវីដេអូរបស់ខ្ញុំការជួសជុលហ្នឹងគឺតាមរយៈ YouTubeឥឡូវយើងដូរភ្លឺហើយបាទអញ្ចឹងបានន័យថាថ្មនោះគឺខូចគុណភាពទាំងស្រុងហើយសូមបញ្ជាក់ដែរថាខ្ញុំមុននឹងជួសជុលខ្ញុំបានជម្រាបជូនគាត់ដែរដោយសារអំពូលយើងយកមកគឺឃើញខ្សែភ្លើងខ្សែអីគឺមានការដាច់ក្បាលខ្សែដាច់ផ្ទាំងសូឡាដាច់អីអស់ទាំង3គ្រាប់ហ្នឹងហើយខ្ញុំបានឆាតសួរនាំគាត់ទៅគាត់ថាអត់អីទេឲ្យដូរទៅគឺគាត់ខ្សែហ្នឹងគឺគាត់កាត់ទេអញ្ចឹងគាត់យកទៅគឺគាត់តវិញខ្លួនឯងអញ្ចឹងខ្ញុំក៏សម្រេចចិត្តថាបើគាត់ឲ្យធ្វើហើយក្នុងនាមយើងជាអ្នកធ្វើអ្នកជួសជុលយើងត្រូវតែធ្វើឲ្យគាត់តាមសំណូមពររបស់អតិថិជន
ឥឡូវនេះយើងចូលដល់អំពូលក្របទី2យើងដាក់អីបាទបន្ទាប់ពីយើងធ្វើការផ្សារម្ដងមួយម្ដងមួយឃើញថាអំពូលនេះគឺភ្លឺទាំងអស់ចឹងហើយបន្ទាប់ពីផ្សារភ្លឺអស់ហើយខ្ញុំក៏ចាប់ផ្ដើមរៀបថ្មចូលហើយបិទកាវថ្មម្ដងមួយម្ដងមួយដើម្បីយកទៅដាក់ហាលថ្ងៃឲ្យវាស្ងួតកៅសិនបាទហើយយើងផ្សារគឺយើងតេសិនតើវាភ្លឺអត់បាទភ្លឺហើយសូមបញ្ជាក់ដែរថាអំពូលនេះតាមពិតទៅយើងមិនចាំបាច់បិទកៅវិញក៏បានដែរអាថ្មនៅក្នុងប្រអប់ហ្នឹងគ្រាន់តែថាវាคลิกคล็อกបន្តិចប៉ុន្តែយើងដាក់ទៅលើផុតផុតគឺអត់មានបារម្ភថាខ្លាចធ្លាក់ថ្មខ្លាចអីទេដោយសារតែថ្មវាត្រូវបានបិទភ្ជាប់ដោយសារកញ្ចក់មួយជាន់ទៀតអញ្ចឹងទោះបីវាคลิกคล็อกក៏វានៅក្នុងកញ្ចក់ហ្នឹងដែរប៉ុន្តែដើម្បីឲ្យវាល្អមើលល្អស្ដាប់កុំឲ្យលឺคลิกคล็อกមានការទើសទាល់គ្នាគ្នាចិត្តរបស់អតិជនយើងក៏បិទកៅគាត់ទៅហើយសូមបញ្ជាក់ដែរថាអំពូលនេះមុនពេលដែលយើងបិទកៅចូលទៅវិញក៏យើងត្រូវការសាកតេសមើលថាតើវាភ្លឺបានយូរមកអត់ជាមួយនឹងធម្មពលថ្មហ្នឹងណាពីព្រោះថាថ្មទាំងអស់ដែលយកមកពេលខ្លះគឺខូចទាំងថ្មីឬក៏អាចថាគុណភាពថ្មពីរោងចក្រមកមានបញ្ហាខ្លះខ្លះធ្វើឲ្យពូនហ្នឹងភ្លឺអត់បានយូរក៏ថាបានដែរបាទអញ្ចឹងការធ្វើបែបនេះគឺយើងធានាថាអំពូលដែលអតិជនយកមកជួសជុលយកទៅវិញគឺប្រើប្រាស់បានយូរកុំឲ្យគាត់មិនសប្បាយចិត្តថាអស់លុយខំជិះម៉ូតូហាក្តៅហាខ្យល់មកដី4 10 20គីឡូយកមកធ្វើអំពូលហើយមកឲ្យជួសជុលហើយយកទៅវិញប្រើមិនបានប៉ុន្មានម៉ោងក៏លុតអស់ថ្មអីទៀតអញ្ចឹងខ្ញុំប្រកាន់ភ្ជាប់នៅកូកាគឺស្មោះត្រង់មានវិជ្ជាជីវៈខ្ញុំអត់ចង់បានលុយអតិជនហើយឲ្យអតិជនខឹងមិនសប្បាយចិត្តជាមួយខ្ញុំទេសូម្បីតែការលក់ដូរក៏ដូចគ្នាដែរគឺខ្ញុំប្រាប់នៅព័ត៌មានពិតពិតជូនពួកគាត់ប្រសិនបើគាត់សួរឬក៏ប្រឹក្សាយោបល់ជាពិសេសគឺខ្ញុំណែនាំថាអំពូលរបស់ខ្ញុំគឺមានថ្មធំផ្ទាំងសាកធំប្រើថ្មប្រភេទថ្មលីជូមថ្មកាន់បានយូររយៈពេលមួយយប់ទល់ភ្លឺក៏អត់អស់ដែរហើយតួជាប់ប្រាប់ថាតួជាប់តួលុយញោមប្រាប់ថាតួលុយញោមអញ្ចឹងបច្ចៈជាថ្មីម្ដងទៀតពុកម៉ែបងប្អូនដើម្បីបានទទួលវីដេអូថ្មីថ្មីដែលធ្វើការជួសជុលឬក៏បត់បង្ហាញផ្សេងៗអំពីអំពូលសូឡាអំពីផ្ទាំងសាកអំពីcontroller ឬក៏2ព័ត៌មានទាំងឡាយដែលពាក់ព័ន្ធទៅនឹងអគិសនីសូមពុកម៉ែបងប្អូនមេត្តាជួយចុច subscribe ដាក់រូបកណ្ដឹងនិងចុចឲ្យមេដៃម្នាក់មួយនៅលើ channel YouTube របស់ខ្ញុំសូមជួយចុច follow ចុច like នៅលើ page ក៏ដូចជា TikTok របស់ខ្ញុំម្នាក់មួយផងនៅក្នុងបណ្ដាញសង្គមទាំង3ទាំង4នេះគឺខ្ញុំបង្ហោះទាំងអស់នៅវីដេអូនឹងការជួសជុលតាម TikTokFacebook ហើយនឹង YouTube អញ្ចឹងសូមពុកម៉ែបងប្អូនមេត្តាជួយចុច Like ដើម្បីផ្ដល់ជាកម្លាំងចិត្តសម្រាប់ការធ្វើវីដេអូថ្មីៗជូនពុកម៉ែបងប្អូនទស្សនានេះគឺយើងបានអស់ទាំង3គ្រឿងហើយយើងក៏យកវាមហាថ្ងៃឲ្យស្ងួតកៅសិននេះគឺថ្មទាំង3នេះគឺយើងយកមកឲ្យមើលអញ្ចឹងអរគុណសម្រាប់ការទស្សនារបស់ពុកម៉ែបងប្អូនសូមជម្រាបលា